ស្ពានព្រែកប្រសពឆ្លងកាត់ទន្លេមេគង្គនៃខេត្តក្រចេះមានបណ្ដោយប្រវែង1761ម៉ែត្រនិងទទឹងប្រវែង13កណ្ដោះសញ្ញា5ម៉ែត្របច្ចុប្បន្នសម្រេចបាន 65% ដែលគ្រោងនឹងបញ្ចប់នាខែកញ្ញាឆ្នាំ2025គម្រោងរបស់យើងគឺចាប់ផ្ដើមពីតំបន់មូខ្លាស្ទុះបាទនៅប៉ែកខាងកើតនេះភ្លើងមេបាទភ្លើងមេគឺមានប្រវែង7គីឡូ684ម៉ែត្រហើយក្នុងនោះមានស្ពានរបស់យើងប្រវែងទួលស្ពាន1761ម៉ែត្រនិងផ្លូវតភ្ជាប់ប៉ែកខាងលិចមាន7គីឡូ806ម៉ែត្របាទអញ្ចឹងសរុបផ្លូវមេពីចំណុចចាប់ផ្ដើមដល់បញ្ចប់របស់យើងគឺមាន17គីឡូ251ម៉ែត្រនិងផ្លូវខ្នែងដែលជាផ្លូវខ្នែងមាន4ខ្សែហ្នឹងមានសរុប16គីឡូ208ម៉ែត្របាទហើយរហូតមកដល់បច្ចុប្បន្ននេះគម្រោងនេះអនុវត្តបាន 47% ហើយនេះគឺជារូបស្ពានរបស់យើងដែលមានសសរស្ពានទាំងអស់36សសរស្ពានឥឡូវយើងបានធ្វើសាងសង់សសរស្ពានផុតពីទឹកអស់ហើយបាទប៉ុន្តែនៅបាទខ្ញុំបាន7ដប់ប្រឡោះសសរស្ពានហើយបាទអញ្ចឹងស្ពាននេះឥឡូវរហូតដល់ឥឡូវគឺបាន 65% ហើយហើយក្រុងនឹងបញ្ចប់នៅក្នុងខែកញ្ញាឆ្នាំ2025ខាងមុខពីអតីតកាលគឺយើងប្រើដដចម្លងដតូចតាចហើយឬមានការលំបាកក្នុងពេលឧទាហរណ៍ថាជាពលរដ្ឋលោកមានការឈឺស្កាត់នឹងពេលយប់លប់ហើយយើងត្រូវឆ្លងពីស្បែកសពទៅទីពេទ្យបាទហើយមានសារៈសំខាន់គឺយើងភ្ជាប់ត្រៃខាងកើតទៅត្រៃខាងលិចហើយសូមរំលឹកផងដែរថាសម្តេចយុលោកមកព្រៃប្រសពនេះគាត់លើកឡើងថាអភិវឌ្ឍខាងកើតអើតខាងលិចឥឡូវយើងអើតខាងលិចដូចសម្តេចយុលើកលោកមានប្រសាសន៍ហើយហើយសារៈសំខាន់នៃការភ្ជាប់គឺយើងភ្ជាប់ភូមិភាគខាងកើតទន្លេមេគង្គទៅខាងលិចទន្លេមេគង្គហើយបើយើងគិតតំបន់វិញគឺយើងអាចភ្ជាប់ពីតំបន់ខេត្តរតនគិរីមណ្ឌលគិរីស្ទឹងត្រែងផ្នែកខាងត្បូងអញ្ចឹងដើម្បីឆ្លងទៅអង្គរវត្តបានគឺតំបន់ខាងឯសាននេះគឺប្រើប្រាស់ស្ពាននេះតែម្ដងហើយគម្រោងទី1នេះគឺយើងធ្វើស្ពានសិនហើយនឹងផ្លូវតភ្ជាប់ប្រហែលជា30គីឡូម៉ែត្រដោយមានខ្នែងដែលបានរីកាសួយសួរឆានឡង达到项目的话要预期比工期要提前完工这个目标អំពីកំណងយើងនឹងមួនផែនការទី1គឺជានៅក្រុមហ៊ុនយើងមានពាក្យមួយហៅថាលបិនចិនហើយសងតាសៀងហៃពីព្រោះក្រុមហ៊ុនយើងគឺជាក្រុមហ៊ុនសៀងហៃហើយយើងចង់ធ្វើឲ្យលឿនហើយទី2គឺជាពីព្រោះប្រជាពលរដ្ឋនៅទីក្រុងក៏ដូចគេពួកគេក៏សង្ឃឹមថាពួកគេអាចឆ្លងកាត់ស្ពានឲ្យបានលឿនឥឡូវនេះយើងក៏មានក្រុមហ៊ុនកង់ស្ទង់សហការជាមួយនឹងក្រុមហ៊ុនយើងហើយយើងអាចសហការបានល្អដូច្នេះយើងអាចធ្វើបានល្អហើយទី3គឺជាក្រុមហ៊ុនយើងក៏ប្រើបច្ចេកទេសទំនើបដើម្បីសាងសង់ស្ពាននេះឲ្យបានលឿននិងគុណភាពល្អក្រុមហ៊ុនយើងគឺជាសមាធិភពមួយរបស់ក្រវ៉ាត់ខ្សែក្រវ៉ាត់មួយនិងផ្លុំមួយជាហើយនៅអំពីរកចាប់រកចាប់សម្ព័ន្ធទាំងអស់សត្វតែគឺជាបច្ចេកទេសទំនិតពីចិនមកស្ពានយើងសាងសង់យើងក៏ឈាននីស្ពាននេះមានគុណភាពល្អហើយយើងអាចប្រើយូរអង្វែងហើយស្ពាននេះយើងឈាននីគឺជាមួយរយៈឆ្នាំស្មោតបងភិកច្រើនអត់ធំមានអីចេះទេប៉ុន្តែពេលមកតវងមានអីចេះយ៉ាងទៅខាងអាមេរិកាចិនគឺបរៀន
អ្នកអត់ចេះអញ្ចឹងត្រូវធ្វើយ៉ាងម៉េចចងយ៉ាងម៉េចអីយ៉ាងម៉េចគេបរៀនបណ្ដោះបណ្ដាពីគាត់ទាន់មិនទាន់ចូលគាត់អត់ធន់យល់ទេពីការធ្វើស្ពាននេះអញ្ចឹងទេដល់ពេលគាត់មកយ៉ាងហើយប្រាក់ខែគាត់ក៏បានគាត់មានថារៀនបានអ្វីផ្លាយផ្លាយពីចិនចិនគេបរៀនពួកគាត់បានមកចំណែកវាបានផលប្រយោជន៍ទាំងចូលរួមជាមួយជាតិផងយើងបានចំណូលយើងផងជួយដល់សង្គមយើងបានច្រើនតែយើងមានកាយធ្វើមានប្រាក់ចំណូលទៅយើងអាចជួយសង្គមជាតិយើងបានច្រើនគ្រួសារយើងបានច្រើនដូចគ្នា